បងជាសុភាពណែបរងស្រឡាញ់បងចង់ថាមិនខងទៅស្រីព្រមទៅយកបងធ្វើប្តីអូនហើយកុំភ័យបងការពីព្រមទៅយកបងធ្វើប្តីអូនហើយកុំភ័យបងការពីទៅណាអមកណាទៅណាអមកណាអ្នកណាក៏មិនហ៊ាននឹងបងដែរអ្នកប្រដាល់ស្រុកខ្មែរគេខ្លាចតែបងទេចិត្តបងជាសុភាពណាបរងនឹងបងចេញទាំងអង្គស្នេហ៍ប្រដាល់សេរីបងឈ្នាងគ្រប់ទាំង5-3អ្នកប្រដាល់ជើងថ្មីពីនឹងបងណាស់បងឈ្នាងគ្រប់ទាំង5-3អ្នកប្រដាល់ជើងថ្មីពីនឹងបងណាស់ភ័យណាស់ភ័យណាស់នោះភ័យណាស់ភ័យណាស់មិនហ៊ានបង្នឹងបងតែល្បីពេញស្រុកខ្មែររហូតទៅដល់ស្រុកថៃដៃឆ្វេងបើបង់នៅសន្លប់បើស្ដាំវិញងប់មិនបាច់រស់ដល់ទេបងដើរដល់ទឹកក៏បានដែរបងមិនហត់ទេណាប្រហ្នឹងបងដើរដល់ទឹកក៏បានដែរបងមិនហត់ទេណាប្រហ្នឹងដៃក៏រឹងជើងក៏រឹងដៃក៏រឹងជើងក៏រឹងរឹងគ្រប់កន្លែងទាំងអង្គស្រឡាញ់បងចង់ថាមិនខុងទេអូនជាសុភាពណែបរងស្រឡាញ់បងចង់ថាមិនខុងទេស្រីព្រមទៅយកបងធ្វើប្តីអូនហើយកុំភ័យបងការពីព្រមទៅយកបងធ្វើប្តីអូនហើយកុំភ័យបងការពីទៅណាអមកណាទៅណាអមកណាអ្នកណាក៏មិនហ៊ាននឹងបងដែរអ្នកប្រដាល់ស្រុកខ្មែរគេខ្លាចតែបងទេចិនបងជាសុភាពណាបរងបងចេញទាំងអង្គស្នេហ៍ប្រដាល់សេរីបងឈ្នាងគ្រប់ទាំង5-3អ្នកប្រដាល់ជើងថ្មីភ័យនឹងបងណាស់បងឈ្នាងគ្រប់ទាំង5-3អ្នកប្រដាល់ជើងថ្មីភ័យនឹងបងណាស់ភ័យណាស់ភ័យណាស់នោះភ័យណាស់ភ័យណាស់មិនហ៊ានបង្នឹងបងតែល្បីពេញស្រុកខ្មែររហូតទៅដល់ស្រុកថៃដៃឆ្វេងបើបង់នៅសន្លប់បើស្នាមវិញងប់មិនបាច់រស់ដល់ទេបងដើរដល់ទឹកក៏បានដែរបងមិនហត់ទេណាប្រហ្នឹងបងដើរដល់ទឹកក៏បានដែរបងមិនហត់ទេណាប្រហ្នឹងដៃក៏រឹងជើងក៏រឹងដៃក៏រឹងជើងក៏រឹងគឺរឹងគ្រប់កន្លែងទាំងអង្គស្រឡាញ់បងចង់ថាមិនខុងទេអូន